បានលុយខុសកំ65ដុល្លារនារីម្នាក់ដល់ថ្នាក់ដាក់បណ្ដោះស្អាណអ្នកដែលទទួលថាការផ្ទេប្រកខកករណីតែងតែកើតមានឡើងជាញឹកញាប់នៅក្នុងសម័យកាលដែលនិយមប្រើប្រាស់កម្មវិធីទានាគាលើទូរសុបតិដៃដោយអ្នកខ្លះអាចទទួលបានទឹកប្រាក់ត្រឡប់មកវិញហើយអ្នកខ្លះទៀតបានបាត់បង់ទឹកប្រាក់ដែរខ្លួនបានផ្ទេខុសជាដើម អំពីរឿងរ៉ាវផ្ទះខុសកណនីនេះដែររឿងហេតុដកដៅកកកមួយបានកើតឡើងការពីពេលថ្មីៗកន្លងទៅនេះដោយបុរសម្នាក់ជាអ្នកដឹកជញ្ជូនបានផ្ទះប្រាក់ខុសកណនីទៅកាន់កណនីមួយទៀតដែលបានផ្ទះខុសអស់ចំនួន65ដុល្លារបុរសជាអ្នកដឹកជញ្ជូនបានព្យាយាមផ្ញើសារសុំទឹកប្រាក់ត្រឡប់មកវិញទាំងដែលมันបានដឹងថាអ្នកដែលបានទទួលទឹកប្រាក់65ដុល្លារនោះ គឺកម្ពុងរស់នៅសហរដ្ឋអាមេរិកនឹងមិនបានកាន់កាប់ទូរសាពដែលមានកម្មវិធីទានាគា ABA នៅជាប់ខ្លួនរហូតនោះទេក្រោយពីបានផ្ញើសារសុំទឹកប្រាក់ជាច្រើនលើកច្រើនសារមិនឃើញឆ្លើយតបនារីដែលទំនង់ជាភារកិច្ចរបស់អ្នកដឹកជញ្ជូនរូបនោះបានផ្ញើសារទៅកាន់អ្នកដែលបានទទួលទឹកប្រាក់65ដុល្លារនោះដែលជាសារដាក់បណ្ដាសាយ៉ាងធ្ងន់តែម្ដងសារនោះបាននិយាយថា loy 65ដុល្លារសោះចង់បានរបស់គេហោះរាល់ថ្ងៃសលខ្ញុំដាក់បណ្ដាសាឯងរហូតឲ្យរកស៊ីស្អីក៏រលីរលត់ក្រុមលោកអស់ជាច្រើនម៉ោងទីបំផុតអ្នកដែលបានទទួលទឹកប្រាក់65ដុល្លារនោះបានផ្ទேប្រាក់ជូនម្ចាស់ដើមវិញដោយបានផ្ទே 65ដុល្លារមកបន្ថែមនិងថ្លៃផ្ទេដើម្បីផ្ញើសាអស់ចំនួន4លើកឲ្យបរិយ័តដែលត្រូវគេបាញ់លុយខុសនោះ អបបានបងខោសាបោកស្រ াই មួយក្លៀផងដែរយ៉ាងណាក្រៅពីសាដាក់បណ្ដាសាធ្ងន់ធ្ងរត្រូវបានទម្លាយនៅលើបណ្ដាញសង្គមឃើញមហាជនជាច្រើនសម្ដែងការហួចចិត្តខណៈដែលសម័យខ្លួនជាម្ចាស់លុយបានបោកស្រ াই ថាចូលមើលតាមការគួបបងមនុស្សសម័យនេះរស់នៅជាមួយទូរស័ព្ទសឹងតែ24ម៉ោងលុយបើគេបាញ់ចូលនោះនឹងលោត notification បងឃើញហើយតែมันបានថាបងចង់បានទេព្រោះពួកខ្ញុំបានព្យាយាមសុំពីបងវិញហើយបងគួរតែបានឃើញព្រោះសឹងតែមួយថ្ងៃមួយយប់ទៅបងបាញ់ឲ្យប្អូនវិញក្រោយពីបងបានទទួលសាដាក់បណ្ដាសារៀងរាល់ថ្ងៃសិលកុំហោមកពីខ្ញុំដែលมันបានពិដិតកង់ឲ្យបានត្រឹមត្រូវព្រោះប្រញាប់ពេកខ្ញុំជាអ្នក delivery គ្មានពេលសឹងតែហូបបាយផងបង តែក៏អគុណនៅទឹកជិតបងដែលបានបាញ់ឲ្យវិញបរោះដែលត្រូវបានគេបាញ់លុយខុសនោះក៏បានសុសេសាមួយរៀបរាប់យ៉ាងវិញអនឡាញដែលមានអត្ថន័យបែបនេះថាគេថាខ្ញុំចង់បានលុយគេគេសុំលុយគេវិញមួយយប់ខ្ញុំមិនអោយតើតែគេជេបានប្រំផ្ញើជូនគេវិញគេថាទៀតថានោះនៅជាមួយទូរស័ព្ទ24ម៉ោងម៉េចមិនឃើញសារដំណឹងគេខ្ញុំជម្រាបតាមការគួរ ខ្ញុំមិនមានពេលមើលទេរវល់រៀនចាប់ឈោមាសមួយរៀបចំដើរលេងមួយវិញទៀតទូរស័ព្ទដែលមាន ABA ខ្ញុំមិនប្រើជាប្រចាំទេភិកចរានខ្ញុំទុកចោលនៅផ្ទះបើកម្ដងមកកាលពេលខ្ញុំត្រូវការព្រោះទូរស័ព្ទយកមកពីស្រុកខ្ញុំទិញទូរស័ព្ទថ្មីតម្រូវប្រើក្នុងស្រុកអាមេរិកហើយក៏មិនអាចដាក់ ABA បានដូចនៅក្នុងស្រុកខ្មែរ បន្តែមពីនេះខ្ញុំនៅស្រុកអាកៀងពេលវេលាខុសគ្នា13ម៉ោងបើផ្ញើទៅថ្ងៃត្រង់នៅស្រុកខ្មែរខ្ញុំកែងបាត់ហើយខ្ញុំមិនមានពេលគ្រប់គ្រាន់កែងផងឲ្យខ្ញុំឯណាមានពេលទៅមើល ABA នោះខ្ញុំសុំតែរស់មួយសុកទេខ្ញុំមិនដែលគិតចង់បានរបស់នរណាទេกลับពីប្រហែលថ្ងៃមុនមានគេផ្ញើខុសព្យាយាមផ្ដាល់ដំណឹងឲ្យចិត្តដាប់ដងផង ប៉ុន្តែគាត់មិនបានជេរប្រមាថដាក់បੰដាសាខ្ញុំទេទំរំខ្ញុំដឹងខ្ញុំផ្ញើជូនគាត់គ្រប់សំបីតែមួយសេនដែលគាត់ផ្ញើមកប្រមាណដងនោះក៏ខ្ញុំបូកសរុបឲ្យគាត់ដែរពិចារណាតាមការគោះអ្នកមាន ABA អីមើលមើលផងប្រយ័ត្នត្រូវគេដាក់បੰដាសាដោយខ្ញុំព្រោះគេគិតថាខ្ញុំចង់បានលុយគេដោយសារតែគេផ្ទេរច្រឡំ បងប្អូនដែលស្គាល់បលដឹងហើយពីបលនេះអត់ចាំបាច់និយាយអីទេឥឡូវហ្នឹងគិតថាត្រឹមនឹងចុះអើយខ្ញុំត្រូវយកពេលមកកំសាន្តអារម្មណ៍វិញខំសំសំលុយណាស់រីណាស់ផាំណាស់ទុំរមសំសំលុយគ្រប់មកលេងញូវយ៉កស៊ីធីឥឡូវអិនជយសិនហើយចាសូមអរគុណសម្រាប់ការតាមដានព័ត៌មាននេះ